ពុទ្ធោមហាបញ្ញោមហាយសោមហាទេវោករុណសាបាណោសកពុទ្ធោមហាបញ្ញោមហាយសោ វិធីដែលធ្វើក្នុងទីនេះពីបុរាណតាដែលស្បឃើញយាយតាគិតធ្វើឲ្យខ្ញុំឃើញថាពេលកន្លែងនេះនេះកន្លែងធ្វើបួងសួងរត់ទឹកភ្លៀងក៏ប៉ុន្តែឆ្នាំនេះបងប្អូនគេចង់ធ្វើស្រង់ផ្ទះស្រេចធ្វើតែម្ដងបាទមិនបបាក់ពីរដងគេជឿដោយសារយើងធ្វើទៅបានភ្លៀងមែនបាទសំខាន់បំផុតព្រោះវារឿងខ្លាំងវាអត់មានទឹកទេវាស្រេចទាំងអស់ដល់ហើយបងប្អូននេះគឺសុខគ្នាពួលគ្នាធ្វើដើម្បីឲ្យស្រស់ឲ្យបានទាំងស្រស់ឲ្យបានទាំងភូមិ ថ្ងៃនេះរួបរួមសាមគ្គីគ្នាប្រមូលផ្ដុំនៅក្នុងភូមិស្រែចង្ហូតយើងទាំងមូលធ្វើកម្មវិធីមានពីរកម្មវិធីកម្មវិធីទី1ឆ្លងកន្ទុយឆ្នាំកម្មវិធីទី2ធ្វើសុំសេចក្តីសុខហើយនិងសុំទឹកភ្លៀងចាហេតុដូច្នេះក៏មានបងប្អូនរួបរួមសាមគ្គីគ្នាតែប្រពធ្វើកម្មវិធីនេះហើយក៏សុំធ្វើមានជាវត្ថុសម្រាប់ជាតំណាងគុណចៅជាសញ្ញាសង្កលទុកតទៅក្រោយទៀតចាគិតជំនាញតាមសិទ្ធិក្រុមជាងជាងគិតចេះធ្វើជាងសំណង់ដល់ពេលមកអញ្ចេះជាងខ្លះជាងធ្វើវិចិត្រដីនៅតាមវត្តអារាមនៅព្រះវិហារមហាកុដអីអាចគិតអាចធ្វើបាននៅក្នុងភូមិស្រែចង្ហូតទាំងអស់ឯងគុណចៅវាគិតធ្វើរូបមានត្រីចង្វាមានរូបក្តាមខាងក្រៅមាននាគពឿនតំណាងនាគនាគសម្រាប់ធ្វើពឿនការពារមានរូបហ៊ីងមានរូបអង្កេបមានរូបដើមានរូបកពើនៅក្នុងនោះតំណាងថាសត្វទាំងអស់នោះពេលដែលលោកក្រៀមខាស់ទឹកទៅលោកនៅលើគោកទៅលោកនឹងបកោបការំលឹកដល់គុណក្បិលព្រំសុំទឹកភ្លៀងសូមឲ្យបើកព្រះវរុណឲ្យមានការភ្លៀងមករស់ដោយសត្វទាំងសត្វទាំងមនុស្សធ្លាប់តែធ្វើរៀងគុណចៅចេះតែចាំបានតបានរៀងរហូតរួចទៅភ្លៀងបំថ្ងៃនេះស្អែកភ្លៀងរាល់ឆ្នាំទី1គេឆាន់ដើម្បីហៅថាការសម្រាប់ឆ្លងឆ្នាំនោះផងណាបងណាបាទទី2នោះគេឆាន់ដើម្បីការហៅសុំទឹកភ្លៀងផងបាទគេធ្វើដូចជារូបអង្កែបរូបត្រីរូបកពើរូបនៅណាបងណាមានទ្រូមានអីទៅប៉ុន្តែពេលគាត់ចាស់បរមរានលោកតែងធ្វើទៅហើយវាតែងបានផលដូចម្ដងដែលគាត់ប៉ងបន្ត្រាណាបាទបើចឹងប៉ុន្តែថាធ្វើបុណ្យដើម្បីតម្រូវអ្វីមួយនោះអត់មានដឹងហេតុទេបងណាគេហៅនេះគេហៅថាបុណ្យអវរូបណាបងណាអវរូបគឺយើងថាសមានប៉ុន្តែការសមាននោះវាច្រើនជូនផលដូចបំណងប៉ងបន្ត្រាបាទបានចាស់ទុំលោកបានដឹកដុំកូនចៅកូនក្មួយក៏បានធ្វើរហូតមកដល់បច្ចុប្បន្ននេះបងណាបាទនេះកម្មវិធីដែលត្រូវដែលបងប្អូននៅទីនេះលោកជឿជាក់គឺត្រង់នេះឯងបើតាមបរមបុរាណដូនតាដែលខ្ញុំកើតមកក៏លោកយាយលោកតាលោកតែងនាំគ្នាបបួលបើបច្ចុប្បន្ននេះរាំងបាត់ច្រើនណាបងណាបដើមមាញ់ឮថាឆាន់ប្រាសាទនេះហើយមកឃុំនេះនៅប្រាសាទអ្នកលក្ខនាងនៅពីដើមម៉ូនោះបើតាហ៊ានឮថាឆាន់ប្រាសាទនេះហើយមួទាំងអស់បងមួមិនបាច់ថាភូមិមកឃុំយើងនេះមួទាំងអស់គ្នាប៉ុន្តែបច្ចុប្បន្ននេះចេះតែកាត់បន្ថយកម្លាំងមនុស្សដូចថារំសាយចេះរំសាយអត់ការជឿជាក់ទេរាងការលវៀតនោះឯងអត់សូមកមានញឹកដូចពីមុនទេមានភូមិរុនមានភូមិថ្នល់មាននតនីទៀងទឹងទើកពស់អ្នកជ្រៃយើងនោះឯងចូលត្អែកផងចូលជ្រុះនេះខាងរសៀវស្លាក្រវ៉ាន់ អើយតែលឺសំឡេងទៅគេធ្លាប់ធ្វើបុណ្យប្រាសាទនេះអើយតែលឺសំឡេងមកគ្រប់គ្នា គ្រូសិក្សាសិស្សលោកប្រុស ចារៀងរាល់ឆ្នាំរៀងរាល់ឆ្នាំដែលចេះតែបបួលបងប្អូនកូនចៅធ្វើទៅតត មានយូរហើយបងបន្តរហូតពីរូនពីតាមូលរហូតថាមករហូតមកដល់បច្ចុប្បន្ននេះមិនដឹងជាពីកាលណាមកនោះឯងធ្វើយូរមែនទេណាតាំងពីប្រាសាទឡើងបាញ់មិនទាន់បីបាក់ផ្លាស់ទេបងនៅការល្អច្រើនជាងនេះប៉ុន្តែវាចេះតែអស់ព្រៃឈើរលុះរលាយទៅក៏ចេះតែ អដូចតែស្រាប់អាចំណិនអាមកជួលអាមកសង្គ្រាមមកឈុលនោះទៀតក៏វាចេះតែបែកបាក់ច្រើនដល់មាញ់មិនធម្មតាទេឡើងមាញ់ប្រកេណាបងប្រាសាទនេះណាមិនធម្មតានិយាយប្រេប្របានទេបាទដល់មាញ់នៅប្រកេណានោះឯង បើយើងមិនធ្វើទៅវាអត់ត្រូវយើងធ្លាប់ហើយយើងយើងហូបបាយតែយើងហូបងាយហូបព្រឹកហូបងាយហូបព្រឹកអានេះដែលបុរាណគេថាបើភ្លៀងហើយយើងធ្វើដែរ ការដែលធ្វើនោះដូចតាមភាសាខាងដើមណាយើងធ្វើទៅវាបានដោយផលដែលយើងបំណងយើងវាបានហុចនោះដូចបំណងយើងនេះប៉ងវាអត់ដែលថាបច្ចៈធានបត់គ្នាទេបាទវាតែងតែបានដូចបំណងប៉ងប្រាថ្នាមានបានលោកបងប្អូនទាំងអស់គ្នាលោកតែងតែជឿជាក់មិនអោយអខានបានទេរឿងប្រាសាទនេះដូចលោកតាមានភាសាខាងដើមជួយឯងក្នុងមួយឆ្នាំត្រូវតែឆាន់បើមិនឆាន់វាអត់កើតដូចតែយើងទម្លាប់ថាយើងក្លឹបធ្វើហើយយើងអត់អត់បានតើអត់អត់បានថាយើងនេះវាមានដែរវាមានចូលរូបគេដែរតែបើព្រឹកមានរូបគេថាទៅចូលរូបនោះញ៉ាថាឯងនេះមកបានសបោសបាយស្រោងកគេធ្វើឲ្យភ្លៀងពគមានហើយឯងបានរបស់របរស៊ីសបាយផឹកបានគិតដល់គុណឧបការៈគេនោះទៅទៀតវាមានទៀតវាបានមានណាបងអត់មានអត់ភ្លេចបានអត់បានថាវាការបំភ្លេចអត់បាននោះត្រូវតែចាំ គេណាចូលរូបចូលរាងណាអូនពេលដើមហ្នឹងក៏មានសពថ្ងៃគឺគេធ្វើដល់មកក្រោយគេធ្វើទៅអូអាណាដែលម្ចាស់ប្រាសាទនេះគេចូលក្នុងរូបនាងណាដែលចូលនោះគេនិយាយរឿងប្រាប់យើង រៀងរាយឆ្នាំតាឆ្នាំណារាំងធ្វើប្រហែសអត់បានធ្វើតែទឹកភ្លៀងនោះខាស់រីងរាំងតាមវាស្រែងាប់ស្រូវសណ្ដាបអីដល់ពេលនៅបង្កើតគណៈកម្មការធ្វើរៀបចំអទិសលឹកបួងសួងមកភ្លៀងបានមកជោគជឿមទៀតទៅ រាល់តែឆ្នាំតាំងពីកំណត់កត់ស្រុកកត់ភូមិកត់តាដូនចាស់ទឹកដីនេះគឺទំនៀមទម្លាប់ធ្វើតែគេឯងនេះ ប្រើតតពីដូនពីតាយើងណាចេះតែការបួងស្មូងគេថាបួងរូងណាបួងរូងដល់អស់សកៈទេវរាជស្ដេចទេវតាណាបើលោកជាអ្នកមានបរមីទេពពេតហើយលោកប្រាសាទនេះលោកមានឫទ្ធិបរមីពេតក៏សូមដល់កូនចៅដែលបានបំណងប៉ងដែលប្រាថ្នាថាឲ្យបានសុំទឹកភ្លៀងនេះឲ្យបានដូចបំណង អោយតាធ្វើបានធ្វើប្រាសាទនេះរត់ទៅភ្លៀងដេញតែភ្លៀង សហគមន៍នេះមិនយក ទម្លាប់តាំងពីចាស់បុរាណ សូមអ្នកម្ចាស់ប្រាសាទក៏ដោយអ្នកនឹងថែរក្សាទីនេះកន្លែងនេះគឺសូមទាំងអស់បួងសួងដើម្បីថាអង្គណាដែលប្រកែអង្គណាដែលនៅនឹងភ្នំបូកក៏ដោយនេះក៏ដោយសូមបួងសួងសូមទិយកអាចារ្យនេះមកឲ្យគេសូត្រគេគេសូត្រឈ្មោះហេ អូតួអង្គម្ចាស់ក្នុងនេះនេះបាទទីនេះមានអីស្ដេចដំរីសអឺនាងនាងលក្ខនាងបាទហើយនឹងព្រះលឹមបាទនឹងណែតារាជនេះដែលអ្នកនៅទេសាទីនេះតជ័យហើយតាពពុសយាយលលោកសបាទសត្វតនៈខ្លាំងខ្លាំងហើយបាទនេះនៅទីនេះទី1សែនស្ដេចក្រុងបាលី ទី2យើងរៀបចំហៅថាមសកាសមាទានសិលបាទទានសមាទានសិលរួចហើយបានយើងរៀបចំបួងសួងបាទបួងសួងរួចហើយបានយើងរៀបចំកម្មវិធីហៅថាវេទមន្តចម្រើននៅព្រះបរិត្តបាទប៉ុន្តែដល់ពេលព្រឹកយើងរៀបក្រោកនមស្ការរួចនិមន្តចង្ហាន់ជាគូដល់ព្រះសង្ឃរួចហើយបានយើងដល់ថ្ងៃត្រង់ថ្ងៃម៉ោង9 10អីយើងរៀបចំនមស្ការម្ដងទៀតដល់បងណាធ្វើបាត់នមស្ការនមស្ការរួចលើករាប់បាតរាប់បាតរួចហើយជាកិច្ចបន្តទៅនោះទៀតយើងរៀបចំកម្មវិធីដើម្បីនិមន្តព្រះសង្ឃលោកមកគង់នៅតាមទិសនោះណាអាទិសដែលធ្វើនៅរូបសត្វណាបងណារូបសត្វរូបអង្កែបរូបក្រពើរូបត្រីអីនោះដើម្បីនិមន្តគង់នៅតាមទិសដើម្បីនិមន្តព្រះសង្ឃនេះឯងលោកចម្រើននៅសូត្រនៅមហាមេឃធម៌មហាមេឃនេះគឺដើម្បីរលឹកដល់អសកៈដែលស្ដល់ស្ដេចទេវតាហើយអស់ស្ដេចប្រជុងនាគបាទដើម្បីឲ្យពពើយើងញាក់ធម៌នោះឯងជាធម៌មានភ្លៀងណាបងណានោះធម៌មហាមេឃគេហៅថាធម៌មហាមេឃបាទប៉ុននោះឯងប៉ុន្តែបច្ចុប្បន្ននេះចង់បាត់អស់ហើយធម៌មហាមេឃនៅដោយចន្លោះចន្លោះទេបាទនេះធម៌ដែលហៅទឹកភ្លៀងណាបងបាទ លោកមិនមិនរៀបទេបើបានតាណាយក10ចាំតាមចំនួនបើថាបើបាន10យក10បើមិនបាន10យក5មាន5យក5ងាន់5 4ជ្រុងជ្រុងមួយកណានមួយ បាទឲ្យលោកមកមុននៅកងទិសអាក្លែងសត្វត្រីសត្វកពើសត្វក្តាមសត្វអង្កែបអីនោះបានឲ្យលោកគង់នៅគ្រប់ទិសរួចហើយបានយើងរៀបចំបាយទឹកណាបងបាយទឹក បាច់ស្បង់សណាញ់ក៏មានបងប្អូនចូលរួមចាប់ត្រីចាប់អីទៅបងណាអានោះជាកិច្ចគេហៅថាកិច្ចបញ្ចប់ដែលត្រូវការឲ្យយើងហៅទឹកភ្លៀងហើយអានោះកិច្ចហៅទឹកភ្លៀងហើយបងណានោះបើពិសេសគឺអត់ត្រង់ឯងត្រង់កិច្ចហៅទឹកភ្លៀងបាទបើតាំងពីដើមនេះអត់ទាន់បានហៅទេគេហៅកម្មវិធីទេបាទកម្មវិធីយើងដូចតែការបំពុះភ្នំខ្សាច់ក៏និយាយត្រឡប់ខាងដើមបន្តិចដូចតែភ្នំខ្សាច់នោះការដើម្បីសម្រាប់ការដែលយើងធ្វើបុណ្យធ្វើទានយើងអត់សម្រាប់សត្វណាបងណានោះអើយយើងការសមាលាទោសមាលាភ័យគីឡូមានបាបមានកម្មពិរីពីឆ្នាំចាស់ចូលឆ្នាំថ្មីគីឡូយើងបានជីទឹកជីដីជីភ្លៀងជីបកូជីផ្ទះណាបងណាការលាអស់ខ្លះដែរនោះគេអាចថាកាត់បន្ថយ ត្រៀមប្រសង់ឆាន់ពេលព្រឹករួចហើយថ្ងៃត្រង់មានបាយសម្លម្ដង រួចហើយមន់ប្រសង់រាប់បាតហើយកិច្ចមហើយបុណ្យដើម្បីធ្វើកម្មវិធីនៃស្រង់ទឹកឲ្យព្រះសង្ឃស្រង់ទឹកឲ្យតាចាស់យាយចាស់បន្ទាប់មកទាំងបងទាំងប្អូនទាំងកូនទាំងចៅអ្នកដែលក្រុមកិច្ចការងារបុណ្យទាំងអស់គ្នាចាយកអាហារពីផ្ទះរៀងខ្លួនមួយស្រាក់មួយស្រាក់ខ្លះក៏ច្រើនជាងមួយស្រាក់ទៀត ណាក៏បានឆារណាក៏បានស្លប្រហើនណាក៏បានខចាបានស្ងោរៀងរៀងខ្លួនកូនស្រុះគ្នាជួយគ្នាទៅវិញទៅមកទាំងអស់ចាបើបនប្រសាទក៏ជួយគ្នាទាំងអស់គ្នាមកភូមិត្រែចង្ហូតភូមិណាក៏បានភូមិតាសៀវក៏បានភូមិតែក៏បានខ្មាពងក៏បាន ចាខ្លាចបាត់បង់ស្ដាយកិត្តិយសស្ដាយអច្ឆរិយៈដែលលោកបានបន្សល់ទុកបង្កើតទុកឲ្យយើងចាំបានធ្វើបាន វាមិនគួរឲ្យភ្លេចមិនគួរឲ្យភ្លេចទេរបស់នេះបុរាណតាគេបង្កប់យើងយើងតបពីកូនយើងទៅកូនក្រោយឲ្យវារហូតបាទកុំឲ្យភ្លេច កាលពីនិនយាយខ្ញុំគាត់លេងនឹងម៉ែវរបាំត្រុតអីប៉ុន្តែអស់អស់ហើយអស់មានណារួមសាមគ្គីគ្នានៅម្នាក់ពីរនាក់អីអាចអត់ធ្វើកើតទេ ចង់ក៏ឲ្យភ្លេចទេក៏ឲ្យភ្លេចទេឲ្យចង់បន្តរហូតព្រោះយើងគិតរាប់អានតែយើងមិនរាប់អានយើងមិនធ្វើប្រខុសប្រពីនេះយើងណា ចាចង់បានតទៅទៀតនៅឲ្យតយូរវែងអន្លាយទៅមុខឲ្យកូនកូនចៅចៅមានការជួយគំនិតបំរុងចាំបានរបៀបដែលធ្វើកូនកូនចៅចៅចាំបានខ្លះខ្លះហើយ តែយើងមិនធ្វើអត់កើតទេបានប្រាប់ថាកូនចៅដែលយើងចាស់ប៉ុណ្ណាហើយប្រាប់ថាដែលយើងធ្វើនេះអញមើលដែលយើងធ្វើមុននេះមើលឲ្យឆ្អែតគេធ្វើអីខ្លះគេរៀបអីខ្លះអញអ្នកក្រោយចំណាំទូតានេះផុតទៅអញចាំបានប្រាប់វាវិស្រ័យ ទំនៀមទៅលៀបមកថានេះជាប្រាសាទចរិយៈបព្វបរោះដែលបានកសាងទុកយើងនឹងប្រពគ្នាដើម្បីមកឧទ្ទិសជូនថ្វាយហ្នឹង លឺយាយតាគាត់និយាយប្រាប់ថាបដើមមាញ់នោះដាច់សម្ដីសនេះបានកូនមួយមួយទុកក្នុងប្រាសាទនេះឯងតែដល់កាលណានៅឪពុកដាច់ដល់ទៅរកផ្លែឈើផ្លែព្រីផ្លាយណៃនៃពីពីពីប្រាសាទយូរមកដល់មកសួររកនាងអត់ឃើញអាចោអាអាចោព្រីណាមកយកយកបាត់មកឆក់យកកូនទៅបាត់នេះគឺតានិយាយណាអត់បានឃើញទេគឺឆក់យកកូនទៅបាត់ហៅកូនមិនឃើញកាច់ផ្សាត់ចូលកាច់រੂកាយរੂកូនស្លាយកូនព្រៀនព្រៀនគេយកទៅបាត់